សាស្ត្របញ្ជាក់ប្រាប់សភាអាមេរិកថាពិតជាមានរឿងថាហោះចម្លែក UFO ជាច្រើនទសវត្សរ៍មកនេះរឿងដែលសង្ស័យថាមានមនុស្សចម្លែកអេលៀននៅខាងក្រៅភពត្រូវបានគេលើកមកនិយាយដោយខ្លះជឿថានឹងអាចមានប៉ុន្តែខ្លះទៀតគិតថាជារឿងដែលមានការប្រឌិតប៉ុន្តែក្នុងសាវនាការផ្ទៃក្នុងសភាតំណាងរាជអាមេរិកនៅក្នុងសប្តាហ៍នេះបានបង្ហាញនៅមនុស្ស3នាក់ដែលពួកគេបានបញ្ជាក់ថាពិតជាបានឃើញបាតុភូតហោះចម្លែកដែលនាំឲ្យមានការគិតទៀតថានឹងអាចមានមនុស្សចម្លែកអេលៀននៅខាងក្រៅភពផែនដីរបស់យើងនេះមែនអតីតពីលត់កងនាវាអាមេរិកលោក Ryan Graves អតីតមេបញ្ជាការកងនាវាអាមេរិកលោក David Fravor និងអតីតមន្ត្រីចារកម្មយោធាអាមេរិកលោក David Cruz អ្នកទាំង3នាក់នេះកាលពីថ្ងៃពុធទី26កក្កដាបានចូលរួមក្នុងការធ្វើសវនាការមួយនៅចំពោះមុខអនុគណៈកម្មាធិការសន្តិសុខជាតិនៃគណៈកម្មាធិការត្រួតពិនិត្យសភាតំណាងរាជំវិញព័ត៌មានតាក់ទងនឹងបាតុភូតចម្លែក UFO ឬ UAP ឬថាហោះថាហោះដែលគេស្គាល់ជាទូទៅថា Unidentified Flying Object មានន័យថាវត្ថុហោះហើរមិនស្គាល់អត្តសញ្ញាណឬគេហៅម្យ៉ាងទៀត UAP Unidentified Aerial Phenomena មានន័យថាបាតុភូតហោះមិនស្គាល់អត្តសញ្ញាណរឿងចម្លែកថាហោះនេះត្រូវបានបុគ្គលទាំង3រូបនេះបានលាតត្រដាងនៅអ្វីដែលពួកគេបានប្រទះឃើញកន្លងមកនៅក្នុងសវនាការមួយឋិតចំពោះមុខអនុគណៈកម្មាធិការសន្តិសុខជាតិរបស់សភាក្នុងសវនាការនោះមានការចូលរួមពីសមាជិកសភាទាំងគណៈបកប្រជាធិបតេយ្យនិងគណៈបកសាធារណរដ្ឋដើម្បីការចង់ដឹងថាតើពិតជាមានរឿងចម្លែកនៃមនុស្សមកពីឋានភពខាងក្រៅមែនដែរឬទេអតីតមន្ត្រីចារកម្មយោធាអាមេរិកលោក David Grush លោកបានប្រាប់សមាជិកសភាតំណាងរាស្ត្រថារឿងបាតុភូតចម្លែកថាហោះនោះពិតជាមានប៉ុន្តែត្រូវបានគេរក្សាទុកក្នុងភាពសម្ងាត់ដោយមិនដែលឲ្យខាងសភាបានដឹងនោះឡើយប៉ុន្តែទោះជាជឿឬមិនជឿក្តីបុគ្គលទាំង3បាននិយាយអំពីអ្វីដែលពួកគេបានជួបប្រទះពាក់ព័ន្ធនឹងរឿងចម្លែកទាំងនោះប្រសិនណាបើរឿងនោះជារឿងពិតប្រាកដមែនវានឹងត្រូវគេចាត់ទុកថាជាចំណុចគំរាមកំហែងមួយចំពោះសន្តិសុខរបស់មនុស្សជាតិប៉ុន្តែសំណួរមួយដែលគេបានដាក់ចេញមកនោះគឺថាហេតុអ្វីបានជារដ្ឋាភិបាលសហរដ្ឋអាមេរិកដែលបានដឹងអំពីរឿងទាំងនោះប៉ុន្តែបែរជាព្យាយាមលាក់រឿងនេះទុកជាការសម្ងាត់ទៅវិញនេះជាសម្ដីបញ្ជាក់ការប្រទះឃើញរបស់លោក Ryan Graves អាយុ37ឆ្នាំអតីតអនុស្សនីយទូកងនាវាអាមេរិកលោក Ryan Graves បានបញ្ជាក់ថាមានករណីរឿងថាហោះនេះជាច្រើនកើតឡើងក្នុងលំហអវកាសអាមេរិកប៉ុន្តែមិនត្រូវបានគេរាយការណ៍ឲ្យមនុស្សបានដឹងទូទៅឡើយលោកបញ្ជាក់ទៀតថារឿងថាហោះចម្លែកនេះមិនមែនថាបានឃើញត្រឹមតែមនុស្សម្នាក់ឬពីរនាក់នោះទេប៉ុន្តែបានឃើញឲ្យក្រុមពីលុតយោធានិងក្រុមពីលុតស៊ីវិលជាច្រើនថែមទៀតលោកបានប្រាប់សមាជិកសភាអាមេរិកបន្តទៀតថារដ្ឋាភិបាលសហរដ្ឋអាមេរិកបានដឹងអំពីរឿងនោះប៉ុន្តែបែរជារសាររឿងនោះជារឿងសម្ងាត់ទៅវិញAs we convene here, UAP are in our airspace, but they are grossly underreported. លោក Ryan Graves បានថ្លែងថាគណៈដែលយើងកំពុងតែប្រជុំនេះវត្ថុចម្លែក UAP បានស្ថិតនៅក្នុងលំហអវកាសយើងទៅហើយប៉ុន្តែរឿងនេះមិនត្រូវបានគេរាយការណ៍ឲ្យដឹងទូទៅនោះឡើយការឃើញវត្ថុចម្លែកនេះមិនមែនជារឿងយូរយូរដែលគេឃើញម្ដងឬជារឿងដាច់ដោយឡែកនោះទេរឿងនោះគឺមានជាទម្លាប់ទៅហើយលោកថាក្រុមពីលុតយោធានិងក្រុមពីលុតពាណិជ្ជកម្មសូម្បីតែអ្នកវឹកហាត់បើកបរដែលសង្កេតការក៏បានប្រទះឃើញបាតុភូតចម្លែកនេះជារឿយៗផងដែរ Parts of our government are aware of more about UAP than they let on លោកបានបន្តទៀតថាផ្នែកខ្លះនៃរដ្ឋាភិបាលយើងក៏បានដឹងជាច្រើនអំពីរឿងវត្ថុចម្លែក UAP នោះនិងច្រើនជាងអ្វីដែលពួកគេបានទម្លាយឲ្យមនុស្សបានដឹង
លោកបន្តទៀតថាការអនុវត្តរក្សារឿងនេះសម្ងាត់ដល់ហួហេតបានធ្វើឲ្យមានការលាក់នៅព័ត៌មានទាំងនេះលោកបានបន្តទៀតថាចាប់តាំងពីឆ្នាំ2021នោះមករូបភាពវីដេអូអំពីវត្ថុចម្លែក UAP នោះត្រូវបានគេរក្សាទុកជាសម្ងាត់ឬលើសពីកម្រិតសម្ងាត់នោះទៅទៀតលោកបានបន្ថែមទៀតថាការលាក់ព័ត៌មាននោះបានរារាំងយើងកាន់តែមិនយល់ដឹងអំពីរឿងវត្ថុចម្លែកនោះប៉ុន្តែពួកគេស្រាប់តែចង់ជំរុញឲ្យយើងបញ្ចប់ការសង្ស័យរឿងវត្ថុចម្លែកនោះទៅវិញសេចក្តីរាយការណ៍មុននេះបានឲ្យដឹងថាការិយាល័យព័ត៌មានសម្ងាត់ជាតិអាមេរិកបានទទួលនៅរបាយការណ៍ដែលប្រទះឃើញរឿងថាហោះនេះមានច្រើនដល់510ករណីដែលមានចំនួនច្រើនជាង144ករណីនៃការវាយតម្លៃដំបូងដោយទីភ្នាក់ងារចារកម្មឆ្នាំ2021ប្រមាណជិតពាក់កណ្ដាលនៃសេចក្តីរាយការណ៍រកឃើញនោះត្រូវគេចាត់ទុកជារឿងសាមញ្ញៗដែលគេមិនសូវចាប់អារម្មណ៍នោះឡើយនឹងថែមទាំងត្រូវបានគេសន្មតថាប្រភពដើមរបស់វាគឺមនុស្សនៅលើផែនដីនេះទេដែលបានបង្កើតថាហោះនោះប៉ុន្តែយោងតាមសាក្សីដែលបញ្ជាក់មកនេះវត្ថុចម្លែកនោះត្រូវគេពណ៌នាថាគឺមិនមែនជាវត្ថុដែលមនុស្សលើផែនដីនេះបង្កើតឡើយអតីតមេបញ្ជាការកងនាវាអាមេរិកលោក David Fravor ក្នុងសវនាការសភាតំណាងរាស្ត្រលោកបានរំលឹកនៅឧទាហរណ៍ជាក់ស្ដែងដែលលោកជាពីឡុតនិង Co-pilot របស់លោកដែលធ្វើដំណើរទៅជាមួយបានប្រទះឃើញវត្ថុចម្លែកពណ៌សដែលឋិតនៅលើមហាសមុទ្រ As we looked around we noticed that we saw some white water off our right side. លោកបានថ្លែងរំលឹកព្រឹត្តិការណ៍នោះក្នុងពេលធ្វើសវនាការថានៅពេលដែលយើងបានមើលអ្វីដែលនៅព័ទ្ធជុំវិញយើងបានឃើញមានទឹកពណ៌សនៅក្បែរនឹងយើងហើយអ្វីដែលគួរឲ្យកត់សម្គាល់នោះគឺថាអាកាសធាតុនៅថ្ងៃនោះគឺស្ទើរតែល្អឥតខ្ចោះដូចអ្វីដែលអ្នកខ្លះធ្លាប់ចង់ឲ្យមាននៅឆ្នេរ San Diego ផ្ទៃមេឃស្រឡះខ្យល់បក់រំភើយនិងសមុទ្រស្ងប់ស្ងាត់លោកបានថ្លែងបន្តថាពេលនោះយើងឃើញមានទឹកសបានលិចឡើងលើផ្ទៃសមុទ្រដ៏ខៀវធំល្វឹងល្វើយយើងមានគ្នា4នាក់នៅលើយន្តហោះពីព្រោះយើងជាក្រុមនាវិក F-18FS ដូច្នេះគឺមានពីលត2ដតីទៀតស្ថិតនៅក្នុងកន្លែងអង្គុយខាងក្រោយយើងបានមើលទៅវត្ថុ Tic Tac ពណ៌សជាមួយនឹងខ្សែអបណ្ដោយរបស់វាពីជើងទៅត្បូងហើយវត្ថុចម្លែកនោះបានធ្វើដំណើរយ៉ាងលឿនពីលើផ្ទៃទឹកប្រៀបដូចជាដុំពេញប៉ុងមួយកំពុងតែហោះហើរមន្ត្រីសម្រាប់ព័ត៌មានសម្ងាត់និងសន្តិសុខរបស់ក្រសួងការពារជាតិអាមេរិកលោក Ronald Moultrie លោកបានប្រាប់ប្រព័ន្ធផ្សព្វផ្សាយមុននេះថាគេមិនបានឃើញអ្វីដែលអាចនាំឲ្យមានការជឿថាអាចនឹងមានវត្ថុហោះហើរណាមួយដែលរកឃើញថាមានប្រភពដើមមកពីភពខាងក្រៅនោះឡើយលោក Ronald Moultrie ថែមទាំងនិយាយមុននេះទៀតថាលោកមិនបានឃើញអ្វីនៅក្នុងការស្រាវជ្រាវទាំងនេះចាប់តាំងពីមុនរហូតមកទល់បច្ចុប្បន្នដែលបង្ហាញថាអាចមានជនចម្លែកអេលៀននៃមនុស្សក្រៅភពចូលមកក្នុងភពផែនដីរបស់យើងឬការប៉ះទង្គិចរបស់មនុស្សពីភពក្រៅឬមានអ្វីដែលដូចឬជាប់ពាក់ព័ន្ធដល់មនុស្សនៅខាងក្រៅភពនោះទេប៉ុន្តែសាស្ត្រាចារ្យម្នាក់ទៀតគឺលោក David Grush លោកបានប្រើពាក្យថាវត្ថុចម្លែកនោះគឺមិនមែនជាមនុស្សអ្នកបង្កើតនោះទេក្នុងការធ្វើសវនាការថ្ងៃដដែលនោះមន្ត្រីសភាបានសួរទៅលោក David Grush ដែលរូបលោកក៏ជាអតីតមន្ត្រីចារកម្មយោធាអាមេរិកផងដែរលោក David Grush បានថ្លែងថាមានមន្ត្រីរដ្ឋាភិបាលសហព័ន្ធអាមេរិកដែលលោកសុំមិនបញ្ចេញឈ្មោះចង់រក្សាកម្មវិធីរកឃើញរឿង UFO នោះជារឿងសម្ងាត់នឹងថារឿងនេះបានឋិតក្រោមរឿងយានអវកាសដែលមិនមែនជារបស់មនុស្សបង្កើតឡើងនឹងពីលិតខ្មៅ I like to use the term non-human. I don't like to denote origin. Keeps that. លោក David Grush បានប្រាប់សមាជិកសភាដែលសាកសួរថាលោកចូលចិត្តប្រើពាក្យ non-human គឺមិនមែនជារបស់មនុស្សអ្នកបង្កើតលោកថាខ្ញុំចូលចិត្តបកស្រាយនៅឫសគល់ដើមដែលនឹងរក្សាជំរឿបើកចំហរបស់វាទាំងរឿងវិទ្យាសាស្ត្រនឹងដូចជាអ្វីដែលលោកបានពិភាក្សាជាសាធារណៈនឹងអ្វីដែលកើតក្នុងទសវត្ស1930ពីមុនមកនេះ
កន្លងមកនេះកាលណាមានការនិយាយអំពីរឿងវត្ថុចម្លែកថាហោះនេះគឺគេតែងតែសង្ស័យថាមនុស្សនោះអាចនិយាយកុហកឬជាមនុស្សដែលចង់ប្រឌិតរឿងមិនពិតឬជាមនុស្សដែលវិកលចរិតថែមទៀតប៉ុន្តែសាកសេដែលបញ្ជាក់ជំវិញការប្រទះឃើញនៅវត្ថុចម្លែកថាហោះនេះនឹងថែមទាំងហ៊ាននិយាយអះអាងថារដ្ឋាភិបាលសហព័ន្ធអាមេរិកព្យាយាមលាក់រឿងនោះជារឿងសម្ងាត់ថែមទៀតនោះត្រូវបានគេចាត់ទុកថាសម្ដីរបស់ពួកគេមិនមែនជាមនុស្សដែលនិយាយដើម្បីតែចង់ល្បីឈ្មោះនោះឡើយសាកសីទាំង3ដែលគេបានយកមកធ្វើសាវនាការក្នុងគណៈកម្មាធិការសភាតំណាងរាជអាមេរិកទាំងនេះត្រូវគេស្គាល់ប្រវត្តិថាពួកគេមិនមែនជាមនុស្សធម្មតាដែលចេះតែនិយាយឲ្យរួចពីមាត់ឡើយលោក Ryan Graves គឺជាអតីតពីលុតកងនាវីអាមេរិកបើកយន្តហោះ F-18 ចំណែកលោក David Grus គឺជាអតីតយុទ្ធជនចូលនិវត្តន៍ធ្លាប់ប្រយុទ្ធនៅក្នុងប្រទេសអាហ្វហ្គានីស្ថានលោកគឺជាសមាជិកម្នាក់នៃក្រុម UAP ដែលកម្មវិធីស្រាវជ្រាវនោះគឺកម្មវិធីរបស់ការិយាល័យសម្ងាត់កងនាវីអាមេរិកដែលស៊ើបអង្កេតលើការឃើញទាំងឡាយពាក់ព័ន្ធនឹងថាហោះ UFO ចំណែកលោក David Fravor គឺជានិស្សិតបញ្ចប់ការសិក្សាចេញពីសាលា Top Gun Naval Flight School និងលោកគឺជាមេបញ្ជាការម្នាក់របស់មេបញ្ជាការក្រុមបើកយន្តហោះ F-18 អាមេរិកនៃកងនាវា USS Nimitz លោក David Fravor គឺជាមនុស្សដំបូងគេដែលបានអះអាងការប្រទះឃើញវត្ថុចម្លែក UFO ក្នុងពេលដែលលោកកំពុងហោះហើរលើឆ្នេរសមុទ្រ California ពីកណ្ដាលត្បូងក្នុងឆ្នាំ2004